រដ្ឋកាលីហ្វ័រញ៉ាចេញការព្រមានដល់កម្រអំពីព្យុះសង្ឃរាដែលមានល្បឿនខ្យល់215គីឡូម៉ែត្រក្នុង1ម៉ោងប្រូវីដាទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិព្យុះសង្ឃរាដែលមានល្បឿន215គីឡូម៉ែត្រក្នុង1ម៉ោងកំពុងបោកបោកឆ្ពោះទៅប្រទេសមិចស៊ិកនិងភាគនិរតីនៃសហរដ្ឋអាមេរិកគេព្យាករណ៍ថាកន្លែងដែលព្យុះប្រភេទ4ឈ្មោះ Hilary និងវាយប្រហារមុនគេបង្អស់គឺរដ្ឋ Baja California ក្នុងប្រទេសមិចស៊ិកនៅព្រឹកថ្ងៃសៅរ៍ទី19ខែសីហាក្រោយមកវានឹងថយកម្លាំងបន្តិចហើយបន្តដំណើរទៅភាគខាងត្បូងរដ្ឋ California DevadaArizona និង Utah បន្ទាប់ពីនោះវានឹងคล้ายជាព្យុះត្រូពិចទី1ដែលវាយប្រហាររដ្ឋ California ក្នុងរយៈពេលជាង80ឆ្នាំស្របពេលជាមួយគ្នានេះលោកប្រធានាធិបតី Joe Biden បាននិយាយថាទីភ្នាក់ងារគ្រប់គ្រងគ្រាអាសន្នសហព័ន្ធ FEMA មានបុគ្គលិកឈរជើងជាមុននឹងដាក់ពង្រាយឧបករណ៍នានាហើយពួកគេត្រៀមខ្លួនរួចជាស្រេចអស់ហើយដើម្បីឆ្លើយតបតាមតម្រូវការដោយឡែកសេវាអាកាសធាតុជាតិ NWS បានប្រមានពីលទ្ធផលនៃភ្លៀងធ្លាក់ខ្លាំងចាប់ពី7ទៅ15សង់ទីម៉ែត្រនៅតំបន់ខ្លះដែលជាហេតុអាចបង្កផលប៉ះពាល់ធ្ងន់ធ្ងរនិងកម្រសម្រាប់ផ្នែកខ្លះនៃភាគខាងត្បូងរដ្ឋ California និងរដ្ឋ Nevada ចំណែកនៅ NWS ក៏មានការចេញការប្រមានអំពីចំនួនទឹកភ្លៀងផងដែរលើពីនេះមនុស្សជិត26លាននាក់នៅភាគនិរតីសហរដ្ឋអាមេរិកត្រូវគេប្រមានឲ្យប្រុងប្រយ័ត្នចំពោះគ្រោះទឹកជំនន់ Provida ទឹកស្ព្រីងបូកូរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ